ហក្សត្រីសពព្រះរាជហឫទ័យកោតសរសើរលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីលើរបាយការណ៍របស់សមាគមកាយរិកនារីកម្ពុជាសារលិខិតរបស់ព្រះមហាក្សត្រីនៃព្រះរាជាណាចក្រកម្ពុជាព្រះវររាជមាតាជាតិខ្មែរនរោត្តមមុនីនាថសីហនុក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលនិងជាព្រះប្រធានកិត្តិយសសមាគមកាយរិកនារីកម្ពុជាសពព្រះរាជហឫទ័យកោតសរសើរលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែនអគ្គស្នងការនៃសមាគមកាយរិកនារីកម្ពុជាលើរបាយការណ៍ទូថ្វាយសកម្មភាពរបស់សមាគមកាយរិកនារីកម្ពុជាចាប់ពីថ្ងៃទី1ខែមេសាដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2023ក្នុងព្រះសារលិខិតនោះសម្តេចព្រះមហាក្សត្រីមានព្រះបន្ទូលថាខ្ញុំសូមសរសើរដល់កក់ក្តៅចំពោះសកម្មភាពរបស់សមាគមកាយរិកនារីកម្ពុជាដោយបញ្ចូលសមាជិកសមាជិកាថ្មីបង្កើតសាខាបន្ថែមការបណ្ដុះបណ្ដាលវឹកហាត់ចំណេះដឹងអាជីពការងារផ្សេងៗមានភាសាបរទេសថ្នាក់កុំព្យូទ័រនិងជំនាញផ្សេងៗដល់ក្រមកាយរិកនារីកម្ពុជានៅរៀងរាល់ចុងសប្ដាហ៍នៅតាមបណ្ដាខេត្តនិងលើកផែនការទិសដៅការងារបន្តនិងជាផ្នែកនៃភាពជោគជ័យនិងរីកចម្រើនរបស់សមាគមកាយរិកនារីកម្ពុជាដែលបច្ចុប្បន្នមានចំនួនសរុប2765រូបចាប់ប្រមតុរទស្សនិកជនទន្ទឹមនឹងនោះព្រះប្រធានកិត្តិយសនៃសមាគមកាយរិកនារីកម្ពុជាសម្តេចព្រះមហាក្សត្រីសពព្រះរាជហឫទ័យជូនពរលោកជំទាវបណ្ឌិតនិងសមាជិកសមាជិកានៃសមាគមកាយរិកនារីកម្ពុជាទាំងអស់ទទួលបាននូវជោគជ័យក្នុងភារកិច្ចដ៏ឧត្តុង្គឧត្តមនេះជាបន្តទៀតនិងប្រកបតែពុទ្ធិពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយ។